ប្រវត្តិនៃតាឃ្លាំងមឿងបោះជាជីវិតទៅកេងតបខ្មោចកំចាត់សត្រូវនៅគ្រាដែលស្ដេចកនបានធ្វើគុតព្រះបាទស្រីសុគន្ធបុត្រហើយឡើងសោយរាជនោះរាជវសានុវង្សបានបែកបាក់ព្រាត់ប្រះអស់ក្នុងនោះស្ដេចពញាចន្ទរាជាបុត្រព្រះធម្មរាជាក៏បានភេសព្រះកាយទៅសុំជ្រកកោននឹងស្ដេចសៀមដោយក្តៅក្រហាយនឹងស្ដេចកនពេជ្រ7ឆ្នាំក្រោយមកព្រះចន្ទរាជាប្រើឧបាយកលបោកស្ដេចសៀមបានកងទ័ពសៀម 5,000 នាក់និងស្បៀងគ្រប់គ្រាន់នាំចូលមកស្រុកខ្មែរវិញកាលនោះចៅហ្វាយខេត្តបាត់ដំបងបានថ្វាយទាហាននឹងការគ្រប់គ្រងទាំងស្រុងទូទាំងខេត្តមកដល់ពោធិ៍សាត់ចៅហ្វាយខេត្តនេះរឹងទទឹងរាយការណ៍សុំជំនួយពីស្ដេចកនទើបពញាមឿងដែលជាមេស្មឹងក្នុងខេត្តមានការស្មោះស្ម័គ្រនឹងព្រះអង្គចន្ទរាជារៀបចំគម្រោងការវាយឆ្មក់ហើយក៏សម្លាប់ចៅហ្វាយខេត្តរួចបញ្ចុះបញ្ចោប្រជារាស្ត្រក្នុងខេត្តឲ្យមកចូលរួមជាមួយព្រះអង្គចន្ទរាជាព្រមទាំងថ្វាយសេះដំរីជាច្រើនដល់ព្រះអង្គសម្រាប់ធ្វើសពផងដូច្នេះហើយទើបព្រះអង្គចន្ទតែងតាំងគាត់ជាចៅពញាសួរគីឡូគឺជាចៅហ្វាយខេត្តពោធិ៍សាត់និងមេតបសម្រាប់កិច្ចការរាជាគ្រប់ប្រការឯកូនរបស់តាមឿង4នាក់ទៀតក៏សុទ្ធតែទទួលឋានរស័កខ្ពង់ខ្ពស់ជាចៅពញាមុខនាទីផ្សេងផ្សេងគ្នាដងដំណាក់ដូច្នេះស្ដេចកូនបានចាត់តាំងឲ្យលើកទ័ពប្រមាណជាង 120,000 នាក់និង3វិយកំតិចទ័ពរបស់ព្រះអង្គចន្ទរាជាដែលទើបនឹងកកកាញ់បានថ្មីថ្មីទ័ពស្ដេចកូនលើកទៅដល់ខេត្តក្រកើស្រុកក្រកើក៏ប្រយុទ្ធគ្នាជាមួយទ័ពព្រះអង្គចន្ទរាជាដែលមានតែមឿងអ្នកដឹកនាំដល់គឺស្ដេចកូនលើកទ័ពច្រើនពេកតែមឿងបានបញ្ជាទ័ពដកថយចូលបន្ទាយវិញទាំងអស់ដើម្បីទប់ទល់ទ័ពស្ដេចកូនចំនួន 100,000 នាក់ទៅពកបន្ទាយរបស់ព្រះអង្គចន្ទរាជានៅឃុំបាក់និមឈ្មោះបន្ទាយជ័យដែលមានទ័ពតែ 20,000 នាក់អស់រយៈពេល12ខែធ្វើឲ្យហោចស្បៀងយ៉ាងខ្លាំងពុំអាចទៅរកស្បៀងនិងពុំអាចវាយទម្លាយរបាំងហុំព័ទ្ធបានទើបពញាសួរគេលោកមឿងផុសគំនិតសុំព្រះអង្គចន្ទធ្វើពិធីពលីជីវិតទៅកេណ្ឌពលទ័ពខ្មៅឲ្យជួយដំបងព្រះអង្គចន្ទសោកស្ដាយតាមឿងពេកពំប្រំឲ្យតាមឿងធ្វើដូចនេះឡើយតែដោយតាមឿងប្រុងអាករសម្លាប់ខ្លួនមុខព្រះភ័ក្រព្រះអង្គទើបព្រះអង្គបណ្ដោយតាមចិត្តតាមឿងតាមឿងត្រេកអរក៏ឲ្យទៅហ៊ានជីកដណ្ដៅទំហំ8ហត្ថ4ជ្រុងហើយក្នុងដណ្ដៅដាំសុតតែលំពេងរួចធ្វើពិធីបួងសួងយ៉ាងមកចត់និងផ្ដាំថាបើយប់ថ្ងៃពេញបរមីខែពិសាខស្អែកនេះមានលឺសន្ធឹកសន្ធើខ្ទៀងមេឃនឹងដីឲ្យលើកតបទៅវាសត្រូវភ្លាមអ្នកមនាងខៀវដល់ជឿឆ្អាចង់ជួយផែនដីក៏ថ្វាយបង្គំលាព្រះអង្គចន្ទរាជាទៅលោតសម្លាប់ខ្លួនជាមួយតាមឿងដែរឯកូនតាមឿងចំនួន4នាក់ឃើញឪពុកស្លាប់ក៏ស្ទុះទៅលោតសម្លាប់ខ្លួនដែរតែគេចាប់តន់2នាក់គឺចៅពញាវិបុលរាជទេពនិងចៅពញាដេជាសុកចំណែកឯចៅពញាវោសាអគ្គរាជកែវនិងពញាបរទេសរាជដែលជាកូនទី1និងកូនទី2គេចាប់ពំទាន់ក៏បានលោតទៅជាមួយឪពុកនិងអ្នកម្នាងទៅដោយតាមបណ្ដាំតាមឿងមែននៅយុបពេញបរមីមានអភុតហេតុអស្ចារ្យលើខ្ទោខ្ទាបលើអាកាសនិងនៅលើដីទើបព្រះអង្គចៅរាជជីបញ្ជាឲ្យលើកទ័ពទៅចោមសត្រូវធ្វើឲ្យពួកវាភិតភ័យតកមារត់ខ្ចាត់ខ្ចាយខ្លះត្រូវសម្លាប់ហើយក៏រឹបអូសបានស្បៀងអាហារនិងអាវុធយុទ្ធភ័ណ្ឌជាច្រើនតខ្លះៗមកទៀតដែលមានមេទ័ពខ្មៅទាំងមឿងតាមជួយធ្វើឲ្យការធ្វើសឹកសង្គ្រាមជាមួយស្ដេចកនទទួលបានជ័យជំនះជាបន្តបន្ទាប់រហូតសម្លាប់ស្ដេចកនបានក្រោយពេលសម្លាប់ស្ដេចកនបាននិងរៀបរសុខទេឲ្យស្រួលបងមកស្ដេចសៀមផ្ញើសារឲ្យព្រះអង្គចន្ទរាជានាំយកសួយសារអាកោមានទាំងដំរីសទៅថ្វាយប៉ុន្តែដោយព្រះអង្គចន្ទធ្វើមិនដឹងមិនលឺស្ដេចសៀមបញ្ជាឲ្យលើកទ័ពមកវិញជាច្រើនលើកមួយលើកនោះទ័ពសៀមបានមកដល់ស្វាយដូនកែវបោះជំរំនៅតាមបណ្ដោយស្ទឹងស្វាយដូនកែវព្រះចន្ទរាជាបានធ្វើវិធីសុំជំនួយពីតាមឿងឲ្យលើកទ័ពទៅពេលទៅដល់ស្រាប់តែលឺសន្ធឹកលាន់លើមេឃក៏ក្រាក់ដីដោយសារតាមឿងនាំទ័ពខ្មោចមកជួយហើយធ្វើឲ្យទ័ពសៀមភិតភ័យរាកក្អួតដេកដួលមិនអាចតដៃបានទើបទ័ពព្រះអង្គចន្ទរាជាចូលសម្លាប់ពួកសៀមទាំងនោះនិងសារប្រមាណរត់ចាក់ចាយទៅស្រុកវិញអស់
លោកគ្រូសំណាងអនុប្រធានមន្ទីរវប្បធម៌និងម្ចាស់សិល្បៈខេត្តពោធិ៍សាត់ថ្លែងថាដោយសារតែមានខណ្ឌតំមឿងតែអ្នកជួយទឹកដីពេលមានអាសន្នជីវធម៌បន្ទាប់ទើបប្រជារាស្ត្រខេត្តពោធិ៍សាត់តែងតែប្រារព្ធពិធីរំលឹកដល់គុណតំមឿងរៀងរាល់មួយឆ្នាំម្ដងនៅខែពិសាខគឺជាខែដែលតំមឿងបូជាជីវិតទៅកេងតបខ្មោច ក្រោយមកពិធីបុណ្យនេះបានខ្លាចជាបុណ្យឡើងរោងអ្នកតាខាងមឿងរហូតមកព្រោះរលឹងតំមឿងបានខ្លាចជាអ្នកតាដ៏មានឫទ្ធិដែលជះខ្លាំងពូកែអាចជួយប្រជារាស្ត្រឲ្យរួចផុតពីទុក្ខភ័យផ្សេងៗតាមការបន់ស្រន់និងតាមជំនឿរៀងៗខ្លួនរហូតមកដល់សពថ្ងៃនេះទីភ្នូលោកអុកញ៉ាឃ្លាំងមឿងនិងជំទាវខាន់ខៀវសពថ្ងៃស្ថិតនៅក្នុងភូមិកំពែងស្វាយឃុំស្នាមព្រះស្រុកបាកានចម្ងាយប្រមាណ6គីឡូម៉ែត្រពីទីរួមខេត្តពោធិ
ដែលធ្វើជាអគារមួយមានក្បាច់រចនាស្រស់ស្អាតគ្របពីលើហើយនៅគៀនជាងពីក្រៅរណ្ដៅឬភ្នំនេះគេបានសាងរូបសំណាក់លោកអុកញ៉ានិងអ្នកជំទាវដំកល់ឲ្យឈរចង្អុលបែរមុខទៅរកកន្លែងដែលគាត់បានលុតនោះបច្ចុប្បន្ននេះបានក្លាយទៅជារមណីយដ្ឋានដែលមានអ្នកទេសចរនិងអន្តរជាតិទៅកំសាន្តរៀងរាល់ថ្ងៃថែមទាំងប្រមូលបានប្រាក់កសាងសមិទ្ធផលជាបន្តបន្ទាប់ទៀតផង